Move strong, fighter on fire. គូមិត្តភាពអន្តរជាតិនារីកម្ពុជាជាមួយនឹងបារាំងទឹកទី1 Round 1បាទការប្រកួតទឹកទី1 Round 1ការប្រកួតដោយជួយចិត្តនេះនាំមកជួយលោកអ្នកដោយពេស្ជ្ជៈពើកម្លាំង Boost Strong បាទជាមួយនឹងការជឿនៅ Boost Strong បាទកាន់តែខ្លាំងកាន់តែច្រើនបាទ Boost Strong ខ្លាំងជាងយូរជាងសម្រាប់កីឡាករនេះទាំងពីរបាទនៅលើសង្វៀនប្រកួតគឺចូលមកដល់មិនលាក់បច្ច័យកទេទេដោយសារថាបាទឆ្លងកាត់បាល់ប្រកួតបាល់ផ្សោប្រកួតដូចគ្នាបាទអញ្ចឹងគឺចូលមកដល់បច្ចេកស្នៀតរបស់ខ្លួនហើយបង្គោលក្រហមកីឡាករនីច័ន្ទសុភឿនបង្គោលខៀវអាសូហ្វជាសូហ្វជាវិញយើងឆេជាងតិចបាទ22ហើយច័ន្ទសុភឿន18កម្ពុជាបាទកម្ពុជាបង្គោលក្រហមគោលខៀវបាទមកពីបារាំងចូលមកដល់គឺអោបលុបបានមកជង្គង់វិសូហ្វជាបន្តទៀតបាទសូហ្វជានេះចូលមកគឺដាក់យកម៉ាត់ម្ដាយពីរដៃយកតែម្ដងសុកហ៊ឿនក៏ដូចគ្នាដែរសុកហ៊ឿនចាក់ក្រោមតែសូហ្វជាសងបានម្ដាយមួយជើងថែមទៀតពីសុកហ៊ឿនសុកហ៊ឿនលុបបានម្ដាយពីរដៃសាប់យកតែម្ដងពីរដៃបីដៃឥឡូវអោបជាប់សូហ្វជាហ្នឹងលុបបានវាចង្គង់ពីក្រោយដែរតែស្ទើរជើងតែឥឡូវបន្តអមដល់គឺម៉ាត់យកថែមមកជើងក្រោមម៉ាត់ម្ដាយពីសុកហ៊ឿនសូហ្វជាសងបានពីរដៃវិញដែរសុកហ៊ឿនលុបបានយកកងក្តាប់ដៃគ្នាតែម្ដងចូលបន្តទៀតបាទបាទម្ដាយទៅម្ដាយមកតដៅចូលអូយម្ដាយវិញសុកហ៊ឿនឡមែនតើឥឡូវសូហ្វជាបាទដកថយតិចឥឡូវសុកហ៊ឿនដើរចូលលុបបានមកជើងថែមសូហ្វជាចាប់ជើងជាប់កាច់បដួលយកតែម្ដងកាច់បដួលយកតែម្ដងអាអូម៉ាត់ម្ដាយខាងលើទាត់មកជើងថែមសូហ្វជាអូល្អមែនតើចូលកន្លែងនេះមកជើងថែមទៀតសុកខឿនក៏បន្តដើរចូលដូចគ្នាដែរមែនអត់កន្លែងនេះអីយ៉ាលោកមកជើងខុសសូហ្វជាបន្តដើរចូលដើរចូលដើរចូលសុកខឿនក៏នេះដែរសុកខឿនអោបជាជាប់សិនលោកបានមកចង្គង់ថែមមកចង្គង់ទៀតពីសូហ្វជាបន្តការប្រកួតលោកបាមកែងអោបជាប់ថែមមកចង្គង់ទៀតពីសូហ្វជាសូហ្វជាលោកបានម្ដាយពីរដៃសុកខឿនក៏សងវិញដែរលឿនលឿនម្ដាយពីរដៃដូចគ្នាអោបឡើងចង្គង់បានពីរដៃពីសូហ្វជាអាឥឡូវនេះលុយអញ្ញាដល់ញែកមកកដាលសិនបាទបន្តការប្រកួតអោបសុកខឿនតដល់ចូលសូហ្វជាលោកបានពីរដៃថែមមកជើងមាត់មកែងដែរទៀតមាត់មកែងថែមអោបអត់ទេបើឡើងគ្នាចាញ់លឿនលឿនតាមបន្តដើរចូលចាប់ទឹកដែរចាប់ទឹកទី1ទឹកទី2បាទទឹកទី2ហើយពិសាបាយបដា Boost Strong Class A តិចធ្វើឲ្យតិចដាក់តិចនិយាយ Class A បាទធ្វើឲ្យតិចតិចមកដាក់លើតុកមកគឺថាទស្សនាបដាញ៉ាំបាយបដាពិសា Boost Strong បដាល្អមើលបាយឆ្ងាញ់ណាស់បាយអត់ដឹកអស់ហើយបាទបាទឥឡូវទស្សនាការប្រកួតបន្តទៀតបាទចាំងប៊ុនហ៊ឿនចាំងប៊ុនហ៊ឿនមង្គលក្រហមសូហ្វជាមង្គលខៀវកីឡាករនីបារាំងថាចំបោះស្រួចស្លាមបាច់ធ្វើទេបាទដើរចូលហើយចង្គង់អូយបារាំងនេះចេះមកកផ្លែបាទចេះទាំងកែងចេះទាំងកណ្ដាប់ដៃចេះទាំងចង្គង់គេហៅថាណែគេដល់ជាជនជាតិបារាំងប៉ុន្តែគេស្រឡាញ់គុណខ្មែរមិនធម្មតាទេណាបាទ
ងហោះហើរមកពីឆ្ងាយណាលោកហើយតាំងពីពីអឺរ៉ុបបាទមកពីប្រទេសបារាំងបាទស្ដាយណាស់អត់បានសួរគាត់មកពីទីក្រុងអីមិនដឹងជិះមកពីប៉ារីសលីយ៉ុងឬក៏លីលើអីអត់ដឹងទេបាទហើយបាទនិយាយទៅដូចឆ្លប់ទៅអញ្ចឹងបាទស្គាល់មើលតាមផែនទីហ្នឹងបាទស្គាល់តាមក្លឹបបាល់ទាត់ដែរក្លឹបបាល់ទាត់ណាក្លឹបបាល់ទាត់មួយចំនួនប៉ារីសសាន់ជាម៉ាំងអីអញ្ចឹងណាបាទអាបន្តទៀតប៊ូស្វងមកខ្លាំងជាងយូរជាងឈ្នះរង្វាន់ច្រើនជាងបន្តិចទៀតគឺនឹងមានការប្រកួតរង្វាន់ជូនអ្នកទិញនិងអ្នកលក់ដុំនិងលក់រាយផងដែរបាទសូហ្វីយ៉ាពោះជាងមកចង្គង់អីយ៉ាច័ន្ទប៊ុនហ៊ឿននេះក៏មិនបណ្ដោយឲ្យឡើងចង្គង់ប្រទេសបដាដែរគេថាសូហ្វីយ៉ានេះហាត់ទុនខ្មែរឲ្យទៅខាងខ្នងគេមានសាក់យន់5ជួរទៀតបាទយន់5ជួរអីយ៉ាល្អមែនទេដាក់ចូលប៊ុនហ៊ឿនក្តាប់ដែរអោបជាប់ហើយបោះចង្គង់រៀងរៀងខ្លួនប៉ុន្តែមិនអីទេមិនដល់ឋានៈត្រូវបានសន្លប់រាប់ដូចគូមុនមុនទេឆ្វេងមាត់ខុសរៀងខ្លួនបន្តទៀតបាទបោះចង្គង់ទាត់ឆ្វេងឆ្វេងម្ដាយរបស់ប៊ុនហ៊ឿនប៊ុនហ៊ឿនមានល្អិតមែនប៉ុន្តែចិត្តអត់ល្អិតដូចមាសទេបាទបោះចង្គង់សងវិញកណ្ដាប់ដៃស្ដាំឆ្វេងរបស់ប៊ុនហ៊ឿនសងវិញផងដែរទាត់ជើងស្ដាំមួយបាទសូហ្វីយ៉ាកៃស្នាមួយអត់ដាក់យ៉ាកៃមួយទៀតលយមែនតើប្រាក់ឆ្វេងដើរចូលមុនហ៊ឿនដើរចូលឆ្វេងស្នាមអោបគ្នាជាប់ទស្សនិកជននៅទីនេះផ្ទាល់បានកាឡាករណីវាយនិយាយពីហូបាទអូបាទដើរចូលតទៀតមុនហ៊ឿនអាមេឆ្វេងអាមេឆ្វេងមិនដៃឆ្វេងរបស់មុនហ៊ឿនល្អមែនតើកែងកែងស្ដាំបុកមួយកែងស្ដាំមួយទៀតរបស់សូហ្វីយ៉ាឡើងជង្គង់មួយឡើងជង្គង់មួយទៀតបាទកញ្ញាអិនវិចិត្របាទចាប់ទឹកទី2ទឹកទី3 Round 3បាទជាដល់ទឹកទី3 Round 3បាទរុកជីបដល់ជួយចិត្តនេះនាំមកជួយលោកអ្នកដោយភេសជ្ជៈពើកម្លាំង Boost Strong បាទទស្សនាការប្រកួតបន្តទៀតអាចចូលមកដល់នេះគឺបាទមកឆ្ងាញ់បាទចូលមកនេះបាទសុំកែសម្រួលបន្តិចទូនីយជនបាទបត់ពិសោប្រកួតកីឡាការនេះទី2នេះគឺជាង10ដងដូចគ្នាបាទអញ្ចឹងគឺនិយាយថាអាចនិយាយបានថាបត់ពិសោក្រែលហើយបាទសម្រាប់ការប្រកួតនៅលើសង្វៀនបាទនៅក្នុងដងវិធីនៃការប្រកួតគុនខ្មែរបាទដែលជាក្បាច់គុនបុរាណយើងតាំងពីបាទបរមបុរាណមកមកដល់ពេលបច្ចុប្បន្ននេះគឺបាទនៅតែមានបាទការប្រកួតបាទអ្វីដែលជាអត្តសញ្ញាណរបស់កម្ពុជាយើងសុកហ៊ឿនសុកហ៊ឿនដែរចូលសូហ្វីយ៉ាបាទមាត់មួយដៃថែមមួយជើងថែមទៀតពីសូហ្វីយ៉ាសុកហ៊ឿនបន្តដែរចូលដែរចូលថែមទៀតអោបជាប់អោបជាប់ប្រកាសឡើងជង្គង់ឥឡូវប៉លែងគ្នាតិចអូយលោកបាមម្ដាយពីដៃសុកហឿនល្អមែនតើសោភយាសងវិញដែរឥឡូវអោបជាប់អោបជាប់នេះគឺសោភយារកកាសឡើងជង្គង់អត់បានទេអូតតមកជើងក្រោមតបន្តបន្តអូយមកជើងថែមទៀតសុកហឿនតដៃចូលឯម៉ាត់បាមម្ដាយសោភយាក្រាកនេះចង់ឡើងជង្គង់ដែរសុកហឿនដឹងក្បាច់បែបអញ្ចឹងគឺខ្ទាស់ជាប់ខ្ទ
ទាស់ជាប់បាទអត់ឲ្យមានឱកាសទេបន្តទៀតបន្តទៀតសុកហឿនតដាវចូលសោបយ៉ាលាក់បាមកៃមកជើងស្ដាំថែមលោកលោកបន្តដាវចូលសុកហឿនអោបអោបជាប់អោបទៅណាអោបជាប់ឥឡូវនេះសោបយ៉ាថែមបាមកចង្គង់ចប់ទឹកដែរចប់ទឹកទី3ទឹកទី4គូកីឡាកាណាដាកម្ពុជាបារាំងទឹកទី4 round 4បង្គោលក្រហមចាំងប៊ុនហឿនបង្គោលគ្រាវបង្គោលខៀវហេបង្គោលគ្រាវបង្គោលខៀវកីឡាករនីបារាំងសូហ្វជាដើរចូលហើយកន្លែងនេះអូយយ៉ាងមិនចេះអាឆ្វេងមិនដែររបស់ប៊ុនហឿនប៊ុនហឿននេះល្អអត់ចឹងទេអាយ៉ាអ៊ូឡើងចង្កូនរបស់សូហ្វជាបន្តអត់អីទេប៊ុនហឿនអោបអោបមកអោបដើម្បីដោះស្រាយស្ថានភាពកុំឲ្យបាទសូហ្វជាបោះជង្គង់បាំងខ្ពស់ខ្លួនណាគាត់ខ្ពស់ជាងគាត់ជើងឆ្វេងមួយពីសូហ្វជាគាត់ជើងឆ្វេងសងវិញពីប៊ុនហឿនហើយអាឆ្វេងមួយដៃប៉ុន្តែរងជាប់គាត់ជើងសងវិញពីសូហ្វជាបាទជង្គង់បោះស្នាមមួយបាទផ្ញើជូនរូបភាពនេះជូនតដល់អ្នកទស្សនាតាមផេកបាយ៉ន Television ញាជួនអ្នកទស្សនាតាមផេកបាយ៉ន TV Boxing ក៏ដូចជា Boost Strong Energy Drink Live ទាំងអស់គ្នាដែលកំពុងទស្សនានៅលើបណ្ដាញសង្គមបាទតដល់ទីណាក៏មើលខាក៏បានមើលបណ្ដារបស់ទូរទស្សន៍បាយ៉នដែរសម័យអ៊ីនធឺណិតទីណាមានអ៊ីនធឺណិតបាទអាចមើលឃើញហើយអាយយ៉ាឥឡូវនេះជង្គង់ពីរបីរបស់កីឡាករនេះសូហ្វជាលើច័ន្ទមុនហឿនមិនជារវៃមិនជាបញ្ហាទេបោះចង្គង់ទៀតហើយក៏ប៉ុន្តែច័ន្ទមុនហឿនហាក់ដូចជាខ្សត់ខ្សោយកម្លាំងឲ្យតាមរយៈចង្គង់របស់កីឡាករនីសូហ្វយ៉ាសូហ្វយ៉ាដឹងចំណុចខ្សោយហើយចាប់ក្បាលរបស់មុនហឿនឲ្យឡើងចង្គង់ចង្គង់មួយទៀតហើយចង្គង់ពីរចង្គង់អត់ទេអាអីយយមកដៃឆ្វេងដើរចូលដើរចូលចឹងហើយនេះពុះកែងអត់ទេអាចង្គង់ស្នាមមួយសូហ្វយ៉ាប៉ុន្តែកលាក់អញ្ញាកដាជានារីយើងឡើងចង្គង់ដែរតែឡើងចង្គង់ខ្វាត់ចាប់ទឹកទី4ចាប់ទឹកទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់បាទ Final round បាទ Final round ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់អរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មកនៅក្នុងកម្មវិធីគឺពេស្ជ្ជៈពៅកម្លាំង Boost Strong ខ្លាំងជាងធម្មពលយូរជាងទឹកទី5នេះចូលមកដល់គឺមិនលាក់បច្ចេកទេសទៀតទេស្ទាបស្ទងក៏រួចហើយដែរប៉ុន្តែតសើកំឡុងពួកគាត់បាទវាយតាំងពីទឹក1រហូតដល់ទឹក5គឺអត់ថមថយទេបាទសូហ្វយ៉ាចូលមកគឺទាត់បាន2បីជើងតែម្ដងលើអោបចប់ថែមមកមួយចង្គង់ទៀតសុកធឿនក៏បាទជាយឹមឃុំក៏ដូចជាបិទជាប់ដែរបាត់ម្ដាយសុកធឿនម៉ាត់ពីដៃក្រោះមកកោមួយទៀតឡើងបាត់មួយចង្គង់ពីសូហ្វយ៉ាមកកែងទៀតពីសូហ្វយ៉ាសូហ្វយ៉ាដាក់មកកែងអាយយចាមិនអីទេបន្តការប្រកួតបុកចូលលោកមួយជើងថែមទៀតសុកហឿនសុកហឿននេះអាចចង់ដកថយតែសូហ្វយ៉ាបន្តដើរចូលសុកហឿនធាក់បានមួយជើងសូហ្វយ៉ាសូហ្វយ៉ាដាក់បន្ថែមទៀតសុកហឿនបន្តម៉ាត់បានពីបេដៃឥឡូវអោបជាប់អោបជាប់ឥឡូវថយមកក្រោយនេះសិនអាញាកណាគាត់ញែកមកកដាលវិញដកអោបនេះលុបបានពី3ចង្គង់សម្រាប់កីឡាករនៃសូហ្វយ៉ាសុកហឿនខ្ទាស់ជាប់សូហ្វយ៉ាថែមបានមួយចង្គង់ទៀតអាញាកដាញែកមកវិញអង្គសមួយ2 3 4មិញមិញចាំមើល5អាញាកណារាប់មួយតហើយ6 7 8
អត់អីទេគាត់បន្តគាត់បានយ៉ាចូលមកដល់ទឹក5នេះយ៉ាងម៉េចហើយសុកខឿនសោភយាបន្តវាយចូលហើយលូកបានប្រមាណកាយម៉ាត់បានពីបដៃអោបជាប់អោបជាប់តដល់ចូលបុកមកជើងថែមចាប់ទឹកដែរទឹកទី5ត្រូវបានបញ្ចប់បាទព្រមទទួលតានិជនបន្តិចទៀតនឹងបានជ្រាបនៅលទ្ធផលសម្រាប់ការប្រកួតបាទគូពិសេសមិត្តភាពអន្តរជាតិបាទកីឡាករនីកម្ពុជាប្រកួតជាមួយនឹងកីឡាករនីមកពីប្រទេសបារាំងក្នុងប្រភេទទម្ងន់គឺ51គីឡូក្រាមបាទអរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខនៅក្នុងកម្មវិធីគឺភេសជ្ជៈពើកម្លាំង Boost Strong កាន់តែខ្លាំងកាន់តែច្រើនបាទ Boost Strong ខ្លាំងជាងយូរជាងបាទចាំមើលលទ្ធផលតើបង្គោលក្រហមឬក៏បង្គោលខៀវបាទណៃជាអ្នកទទួលបានជ័យជំនះបង្គោលខៀវកីឡាករនីសុំឡាឈ្នះកីឡាករនីបង្គោលក្រហមច័ន្ទសុខហឿនដោយពិន្ទុ